ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកធ្វើខបងប្អូនខសាច់ជ្រូកហើយមានដាក់ជាមួយតាហ៊ូពងមាន់អញ្ចឹងបងប្អូនគាត់នៅមើលពេលពុះហ្នឹងក៏ទំនងដែរបងប្អូនហើយណាឡើងគ្រិចគ្រុចហ្មងនេះឥឡូវមកមើលចាប់ផ្ដើមមកមើលខ្ញុំប្រឡាក់សាច់ហ្មងបងប្អូនដំបងសាច់ហ្នឹងខ្ញុំដាក់សាច់3ជាន់បងប្អូនហើយខ្ញុំដាក់ជាមួយប្រេងខ្យងជាមួយនឹងម្សៅរ៉ូឌីខ្ញុំប្រឡាក់តែប៉ុណ្ណឹងបងប្អូនព្រោះអីឲ្យវារឿងចូលជាតិគ្នាសិនអញ្ចឹងបងប្អូនហើយសាច់ហ្នឹងយើងហាន់ប៉ុណ្ណឹងមកបងប្អូនដុំប៉ុណ្ណឹងមកកុំធំពេកកុំទូចពេកអញ្ចឹងបងប្អូនហើយស្បែកខ្ញុំក៏អត់ប្រឡេះដែរបងប្អូនដល់ពេលប្រឡាក់រួចហើយខ្ញុំយកដាក់ក្នុងប្រអប់ដាក់ចូលក្នុងទូទឹកកកអញ្ចឹងបងប្អូនហើយឥឡូវយកមកនេះម្ដងចំហុយស្ងោរពងមាន់ចំហុយពងមាន់អញ្ចឹងបងប្អូនចំហុយពងមាន់ហើយដាក់ចំហុយពងមាន់ខ្ញុំមកកាត់ចិត្តនេះចិត្តនេះលាងហើយចិត្តក្រៀមហ្នឹងលាងហើយយើងកាត់អាគល់ចេញមកបងប្អូនកាត់គល់ចេញហើយយើងកាត់ជា2អញ្ចឹងបងប្អូនបន្ទាប់មកខ្ញុំកាត់ជាមួយនឹងតៅហ៊ូនេះបងប្អូនអាហ្នឹងនេះគេហៅតៅគួរព្រោះអីវារឹងជាងតៅហ៊ូបងប្អូនបើតៅហ៊ូវារឹងទន់ជាងហ្នឹងបងប្អូនហើយខ្ញុំកាត់មួយហ្នឹងកាត់ជា4អញ្ចឹងមកបងប្អូនឥឡូវមកមើលស្ករត្នោតខ្ញុំនេះបងប្អូនហើយស្ករត្នោតម៉ែគាត់យកមកពីស្រុកខ្មែរបងប្អូនហើយពងមាន់ក៏ឆ្អិនដែរដល់ពេលអញ្ចឹងទៅខ្ញុំបិទភ្លើងហើយក៏នេះចឹងបងប្អូនយកដាក់ខតែហ្មងបងប្អូននេះរៀបចំខតែហ្មងដាក់ខ្លាញ់មកដាក់ខ្លាញ់ហើយខ្ញុំដាក់កូរស្ករត្នោតដែលខ្ញុំប្រាប់បាញ់មិញហ្នឹងស្ករត្នោតហ្នឹងដាក់កូរឲ្យឈ្ងុយសិនមកបងប្អូនបន្ទាប់មកខ្ញុំកូរឲ្យឈ្ងុយហើយរួចហើយខ្ញុំក៏ដាក់ជាមួយនឹងខ្ទឹមសដាក់ខ្ទឹមសខ្ញុំអត់បានបុកខ្ទឹមជាមួយនឹងម្រេចចូលគ្នាទេបងប្អូនរដងខ្ញុំដាក់ខនៅអ្នកខាងនេះគេខបងប្អូនគេអត់ដាក់នេះទេបងប្អូនគេអត់ដាក់ស្ករទេហើយខ្ញុំនៅថាកាត់ទៅខាងខ្មែរខ្លះចឹងណាបងប្អូនឥឡូវយើងដាក់សាច់ហើយយើងកូរច្របល់ចូលគ្នាសិនមកបងប្អូនបន្ទាប់មកខ្ញុំគ្របឲ្យវាហប់តិចសិនណាបងប្អូនឲ្យវារីងទឹកសិនមកបងប្អូនរីងទឹកហើយរួចហើយខ្ញុំក៏ដាក់បន្ថែមជាមួយនឹងម្រេចល្អិតទៅបងប្អូនព្រោះអីខ្ញុំអត់បានបុកម្រេចដាក់ចូលទេបងប្អូនដាក់ម្រេចល្អិតព្រោះអីអត់ហ៊ានដាក់ច្រើនព្រោះអីខ្លាចកូនអត់ចេះញ៉ាំមកខ្លាចហឹលចឹងទៅពិបាករួចហើយខ្ញុំដាក់ជាមួយនឹងផ្ចិតក្រៀមហើយនឹងទឹកស៊ីអ៊ូខាប់នេះបងប្អូនទឹកស៊ីអ៊ូខាប់ខ្ញុំដាក់2ដងព្រោះអីមិញខ្ញុំអត់បានដាក់ឡាយច្រើនហ៎មើលទៅពណ៌ទៅវាអត់សូវខ្មៅហើយដាក់ជាមួយនឹងទឹកស៊ីអ៊ូបងប្អូនខ្ញុំប្រើទឹកស៊ីអ៊ូខ្ញុំអត់ប្រើទឹកត្រីទេបងប្អូនរួចក៏បន្ថែមជាមួយនឹងនេះបងប្អូនការចាន់ជាមួយនឹងឈើអែមដាក់បន្ថែមបន្តិចបងប្អូនរួចហើយក៏ដាក់អានេះទឹកនេះក៏មានទឹកធម្មតាដែរបងប្អូនទឹកតែយើងតាមចិត្តមិញខ្ញុំអត់បានបោះចោលទេយើងដាក់គ្របទុកសិនទៅឥឡូវមកលាងបកស្វពងមាន់សិនបងប្អូនស្វពងមាន់បកហើយមួយហើយខ្ញុំដាក់ចំនួន10គ្រាប់អញ្ចឹងបងប្អូនព្រោះអីខ្ញុំយកគេថាធ្វើមកច្រើនណាស់អញ្ចឹងបងធ្វើច្រើនចែកគេថាបងប្អូនអញ្ចឹងតែព្រោះអីនឹងយកមកធ្វើសែនឲ្យប៉ាក្មេកអញ្ចឹងបងប្អូនឥឡូវពងមាន់ក៏បោះហើយដែរបងប្អូនឥឡូវចាប់តាមយកមកដាក់ខមិញហ្នឹងដាក់ខ្ញុំបន្ថែមជាមួយអំបិលបន្តិចនឹងទឹកប្រេងខ្យងហើយជាមួយនឹងម្សៅរ៉ូឌីបងប្អូនដាក់ច្របល់ចូលគ្នាអញ្ចឹងមកបន្ទាប់មកខ្ញុំក៏ដាក់បន្ថែមជាមួយនឹងតៅហ៊ូបងប្អូនតៅហ៊ូដែលខ្ញុំកាត់មិញហ្នឹងដាក់តៅហ៊ូដាក់ជាមួយនឹងពងមាន់អញ្ចឹងបងប្អូនដល់ពេលដាក់ជាមួយតៅហ៊ូពងមាន់ហើយក៏យើងស្រាដៃអញ្ចឹងបងប្អូនព្រោះអីខ្លាចកោទៅវាបែកពងមាន់ជាមួយនឹងតៅហ៊ូអញ្ចឹងបងប្អូនខ្ញុំដាក់បន្ថែមជាមួយនឹងទឹកស៊ីអ៊ូខ្មៅបន្ថែមតិចទៀតព្រោះអីអត់សូវខ្មៅអញ្ចឹងបងប្អូនដាក់បន្ថែមតិចទៀតមករួចក៏បន្ថែមជាមួយនឹងទឹកបន្តិចបងប្អូនព្រោះអីទឹកយើងដាក់តិចតែអញ្ចឹងមកងាស់ត្រូវការមកងាស់យូរបងប្អូនដាក់គ្របមកងាស់ឡើងថាចង់រីងទឹកហ្នឹងនិយាយទៅប៉ុន្តែយើងអាសាកោអញ្ចឹងបងប្អូនអាសាកោស្រាលដៃអញ្ចឹងបងប្អូនហើយនេះឆ្អិនហើយបងប្អូនហើយណែទំនងអត់បងប្អូនហើយវីដេអូខ្ញុំក៏បានបញ្ចប់ដែរហើយបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាជួបខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនអរគុណច្រើនជម្រាបលា